ជាកិច្ចចាប់ដើមខ្ញុំសូមគោរពជំរាបសួរដល់អ្នកទស្សនាទាំងអស់ជាទីគោរពខ្ញុំឈ្មោះឡាយសុរិយាជាសិស្សនិស្សិតទី12មកពីវិទ្យាល័យសំដៅខេត្តបន្ទាយមានជ័យដែលបានអភិប្រកបវិជ័យក្នុងកម្មវិធីប្រកួតដេញដោលជាសាធារណៈក្នុងកម្មវិធីអ្នកបន្តវិញចំនួនទី6ដែលមានលេខកូដសម្គាល់កូ4អេសូយ៉ាអញកំពុងថតវីដេអូអីហ្នឹងខ្ញុំឃើញធ្វើកាយវិការផងហើយតន្ទឹងផងនេះអូគឺខ្ញុំកំពុងតែថតវីដេអូដើម្បីដាក់ពាក្យប្រកួតប្រជែងចូលរួមក្នុងកម្មវិធីជជែកដេញដោលជាសាធារណៈរបស់កម្មវិធីអ្នកបន្តវេនហ្នឹងណាអីគេទៅគឺជាកម្មវិធីអ្នកបន្តវេនហ្នឹងគ្នាដូចជាដែរឬសោះមកមកមកចាំគ្នាប្រាប់ថាតើអីទៅគឺជាកម្មវិធីអ្នកបន្តវេនកម្មវិធីអ្នកបន្តវេនគឺជាវេទិកាដែលផ្តល់ឱកាសឲ្យសិស្សនិស្សិតម្ចាស់អាជីវកម្មដើម្បីបង្ហាញសមត្ថភាពភាពក្លាហានទេពកោសល្យរបស់ខ្លួននិងដើម្បីចែករំលែកនូវបទពិសោធន៍ថ្មីថ្មីគន្លឹះល្អល្អសម្រាប់ការទៅជាអ្នកជោគជ័យនិងដើម្បីការទៅជាអ្នកបន្តវេនដែលមានប្រសិទ្ធភាពខ្ពស់និងជាសសរទ្រូងសម្រាប់គ្រួសារនិងប្រទេសជាតិទាំងមូលអេហើយមិនបានឯងសម្រាប់ចិត្តដាក់ពាក្យចូលរួមប្រគល់ក្នុងកម្មវិធីអ្នកបន្តវេនចំនួនទី6នេះអញ្ចឹងបានជាសម្រាប់ចិត្តដាក់ពាក្យចូលរួមប្រគល់ក្នុងកម្មវិធីអ្នកបន្តវេនចំនួនទី6នេះពួកអីគឺចាប់បានបទពិសោធន៍ថ្មីថ្មីចំណេះដឹងថ្មីថ្មីគំនិតថ្មីថ្មីល្អល្អបាទទាំងសមត្ថភាពក៏ឯងបានចេះសមត្ថភាពដែលគ្នាមានហើយក៏ឯងបើស្ទង់សមត្ថភាពរបស់គ្នាផងដែរហើយបើឯងសួរគ្នាថាតើការដាក់ពាក្យប្រគល់ចូលរួមក្នុងកម្មវិធីអ្នកបន្តវេនចំនួនទី6នេះបានផ្ដល់ផលប្រយោជន៍អីខ្លះហើយគ្នាសូមឆ្លើយថាការដាក់ពាក្យប្រគល់ចូលរួមក្នុងកម្មវិធីអ្នកបន្តវេនចំនួនទី6នេះគឺបានផ្ដល់ផលប្រយោជន៍ច្រើនមែនទែនតែម្ដងទាំងឱកាសចំណេះដឹងបទពិសោធន៍ថ្មីថ្មីមិត្តភាពហើយក៏អាចជួយសម្រាប់ទឹកគ្រួសារផងដែរព្រោះថាកម្មវិធីអ្នកបន្តវេនចំនួនទី6នេះបានផ្ដល់រង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ដល់ម្ចាស់ជ័យលេខ2ដែលរាប់ចាប់ពីអ្នកបានលេខ1រហូតដល់លេខ3ឯណោះនៅក្នុងនោះដែរអ្នកដែលទទួលបានចំណាត់ថ្នាក់លេខ1នៅទទួលបានគំជឿតមកបុកប្រមមួយគ្រឿងនៃអាហារបកក4ឆ្នាំពេញដែលធ្វើតាមនៅវិជាស្ថាន CEO ដែលសរុបប្រាក់គឺ 11,500 ដុល្លារឯចំណែកនៅទទួលបានចំណាត់ថ្នាក់លេខ2នៅទទួលបានគំជឿតមួយគ្រឿងនៃអាហារបកក4ឆ្នាំពេញនៅវិជាស្ថាន CEO ដូចគ្នាដែលសរុបប្រាក់គឺ 13,000 ដុល្លារចំណែកឯដែលទទួលបានចំណាត់ថ្នាក់លេខ3នៅទទួលបានអាហារបកក4ឆ្នាំពេញនៅវិជាស្ថាន CEO ដែលសរុបប្រាក់គឺ 10,000 ដុល្លារអូកម្មវិធីនេះល្អម៉ែគ្នារត់ទៅផ្ទះវិញសិនឯណាដើម្បីដាក់ពាក្យប្រគល់ទៅចែងចូលរួមក្នុងកម្មវិធីនេះដែរសិនពួកអើយគ្នាឃើញថាកម្មវិធីនេះពិតជាល្អមែនទែនសម្រាប់ពួកយើងដែលជាសិស្សតាំងពី12អញ្ចឹងជំរាបលាឯណាហើយក៏កុំភ្លេចទៅចូលទៅ like និង follow page អ្នកបន្តវិញផងដើម្បីទទួលបាននៅដំណឹងថ្មីៗពីការប្រឡងឱកាសអាហារូបករណ៍ហើយក៏ដូចជាទទួលបាននៅវិញ្ញាសាជាច្រើនសម្រាប់ត្រៀមប្រឡងបាក់ឌុបនៅពេលខែមុខនេះផងដែរអ្នកខ្ញុំសូមថ្លែងអំណរគុណដល់ស្ថាបនិកអ្នកបន្តវេននិងក្រុមការងារអ្នកបន្តវេនទាំងអស់ដែលបានបង្កើតកម្មវិធីនេះឡើងជាការផ្តល់ឱកាសដល់សិស្សនិស្សិតទី12ទូទាំងប្រទេសដើម្បីបង្ហាញសមត្ថភាពទេពកោសល្យចំណេះដឹងដែលខ្លួនមាននិងទទួលបានបទពិសោធន៍ថ្មីៗនិងឱកាសហៅប្រកបថ្មីៗដើម្បីពង្រីកនិងពង្រឹងសមត្ថភាពរបស់ខ្លួនឲ្យកាន់តែល្អប្រសើរជាចុងក្រោយនេះខ្ញុំសូមគោរពជូនពរដល់ស្ថាបនិកអ្នកបន្តវេនក្រុមការងារអ្នកបន្តវេនឬអ្នកដែលបានតាមដានទស្សនាវីដេអូនេះទាំងអស់ឲ្យជួបទៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈតិលៈកំបីគ្នាគ្នាឡើយហើយក៏កុំភ្លេចចូលទៅជិះ like និង share លើកម្មវិធីរបស់នាងខ្ញុំដែលមានលេខកូដសម្គាល់កូ4នៅក្នុង page អ្នកបន្តវេនផងដើម្បីឲ្យខ្ញុំអាចឈានទៅកាន់វាបន្តបានដូចក្តីគោរពនិងអរគុណពីនាងខ្ញុំឡាយសុរិយាជាសិស្សមកពីវិទ្យាល័យសំដៅខេត្តបន្ទាយមានជ័យដែលមានលេខកូដសម្គាល់កូ4